មានឃើញសម្រួលខ្លះក៏លើកឡើងថាបើយើងប្រើប្រាស់ឡានតិចទេបើថាមួយឆ្នាំជាដល់15,000គីឡូទេយើងគួរទិញឡានអគ្គិសនីប្រើដែរទេបាទគួរគួរបាទគួរយើងមិនបាច់និយាយរឿងអីណាការពារបរិស្ថានណាណានឹងក៏ដឹងដែរបាទហើយសំចៃណាក៏ដឹងដែរហ្នឹងហ៎បាទតែរឿងដែលសំខាន់បំផុតមួយទៀតដែលយើងត្រូវគិត គឺរឿងស្រួលហ្មងបាទនិយាយអស់សរុបមកគឺវាស្រួលវាស្រួលជាងឡានសាំងឡានសុទ្ធឆ្ងាយណាបាទឆ្ងាយអាហ្នឹងហើយចំណុចត្រូវនិយាយបាទរឿងការពារបរិស្ថានចូលរួមការពារបរិស្ថានអីទៀតសំចៃសំចៃហើយលើគាត់ថាជិះមិនបាន1 15000គីឡូមួយឆ្នាំទិញទៅអីឥឡូវយើងគិតមើលឡានសាំងមួយសុទ្ធ100គីឡូស៊ី10គេថា10លីត្រជាងជាទូទៅនិយាយម៉ៃម៉ៃវាយអ៊ូថា10លីត្រចុះ100គីឡូឡានអគ្គិសនី100គីឡូស៊ីបានខ្ញុំវាយឲ្យច្រើនដែរទៅថាមក20គីឡូវ៉ាត់20គីឡូវ៉ាត់ប្រហែលគុណមើល20គីឡូវ៉ាត់ប្រហែលអញ្ចឹងវាវាឃើញបាទចំណេញលើសពាក់កណ្ដាលបាទណាបាទអាហ្នឹងនិយាយរឿងចំណេញហើយនិយាយរឿងស្រួលបាទផាសុខភាពណាយើងដូចមានផ្ទះចល័តអញ្ចឹងណាចង់ទៅណាដេកទៅណាក៏បានដេកយប់ក៏បានថ្ងៃក៏បានទៅណាអូយនិយាយទៅស្រួលបាទនិយាយចប់ទៅអស់ហ្មងទិញបងទិញទិញបងប្អូនទិញ។